ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណដើម្បីធានាជីវិតមនុស្សរាប់លាននាក់យើងសុខចិត្តកំចាត់ចោល 100% នាក់អ្នកបន្តមានលទ្ធភាពផ្ដួលរំលំហ៊ុនតាមតាមកម្លាំងយោធានេះបើអ្នកហ៊ានលោតក៏ហ៊ានខ្លាំងព្រោះប្រាជ្ញាទុកទៅខ្ញុំព្យាបាលដែរទៅនឹងមើលឃើញបើខ្ញុំដឹងរឿងហ្នឹងតាំងពីនំប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់អស់ហើយអាចហើយកែរាវនឹងកែតកែវអនុវត្តទៅមើលម៉ាត់តាមចាប់អាដែងស្រីអាដែងកូនកសាហ៊ុនសាននេះចាប់ឲ្យបានព័ត៌មានតដៃគឺអនុញ្ញាតឲ្យបាញ់ចោលម្ដងបាញ់ចោលនៅទីកន្លែងទៅម្ដងហើយលោកត្រូវគិតថានៅក្នុងរយៈពេលនោះគឺជារយៈពេលដែលអស់លោកត្រូវមកមុខសញ្ញាទាំងឡាយដែលគេគូសຕົករួចហើយនោះត្រូវងាប់អាហ្នឹងទៅប្រយ័ត្នអាកន្លែងហ្នឹងប្រយ័ត្នតែខ្ញុំធ្វើងាប់មែនតែនមែនតែនមែនអាធ្វើងាប់តាមមើលឯថាបើធ្វើតែ2ម៉ោងຕົកអាហ្នឹងក៏ចេញរួចហើយខ្មោចវាត្រូវងាស់ឡើងវិញបាទលោកអ្នកនាងជាទីមេត្រីងាកមករឿងសំណុំរឿងរបស់លោកកំសខាអានេះវិញក្រមមេធាវីការពារក្តីឲ្យលោកកំសខាប្រធានគណៈបកសង្គ្រោះជាតិក្រុងនឹងប្តឹងសុំឲ្យតុលាការមកភិបចម្លើយលោកឈឹមផលវរុនក្នុងនាមជាអតីតបុគ្គលិកបម្រើការងារនៅឯមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកស្រីមេធាវីមេងសុភារីបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃទី6ខែកុម្ភៈម្សិលមិញនេះថាក្រមមេធាវីនឹងសិក្សាពីនិតចម្លើយរបស់លោកឈឹមផលវរុនព្រោះលោកគឺជាសាក្សីម្នាក់ដែលមានទំនាស់ផលប្រយោជន៍នៅក្នុងសំណុំរឿងនេះអ្នកនាំពាក្យគណៈប្រជាជនកម្ពុជាលោកឈឹមផលវរុនកាលពីថ្ងៃទី6ខែកុម្ភៈបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងស្រុកថាចក្រមស៊ើបសួរបានសួរលោកពាក់ព័ន្ធទៅនឹងរឿងដែលលោកធ្លាប់ធ្វើការនៅមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាកាលពីលោកកំសខានៅជាប្រធានមជ្ឈមណ្ឌលនោះក្រៅពីនេះលោកក៏មិនបានឆ្លើយប្រាប់អ្នកសារព័ត៌មានច្រើនទេដោយគ្រាន់តែលើកឡើងថាលោកមិនចង់និយាយចំចំទេព្រោះអាចនាំឲ្យប៉ះពាល់ដល់សុខភាពនៃដំណើរការក្តីជុំវិញសំណុំរឿងលោកកំសខាបាទលោកអ្នកនាងជាទីមេត្រីគិតមកដល់ពេលនេះលោកកំសខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវអាជ្ញាធរលោកហ៊ុនសែនចាប់ឃុំខ្លួននៅឯពន្ធនាគារត្រពាំង plong ដោយរងចោទប្រកាន់ពីបទក្បត់ជាតិនឹងអស់រយៈពេលជាង5ខែហើយនេះមិនមែនជាលើកទី1ទេដែលលោកកំសខារងការធ្វើទុកបុកម្នេញផ្នែកនយោបាយក៏ប៉ុន្តែលោកថាគេអាចចាប់លោកដាក់ពន្ធនាគារបានប៉ុន្តែគេមិនអាចដាក់គុកឧត្តមគតិស្នេហាជាតិរបស់លោកបាននោះឡើយសូមលោកនាងទស្សនាសម្រងសម្ដីរបស់លោកកំសខាខ្លះៗដែលលោកកំសខាបានថ្លែងនៅមុនពេលដែលលោកត្រូវបានគេចាប់ខ្លួនយុវជនយុវនារីខ្ញុំធ្វើពលិកម្មគ្រប់បែបយ៉ាងខ្ញុំធ្វើពលិកម្មដើម្បីជាតិដើម្បីប្រជាពលរដ្ឋខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគ្មានជម្រើសទេបងប្អូនគ្មានជម្រើសអាចទៅសុំអង្វកឲ្យពួកផ្ដាច់ការបកគលសិទ្ធិសេរីភាពរបស់យើងទេគ្មានជម្រើសដើម្បីសុំឲ្យគេជួយកសាងលទ្ធិប្រជាធិបតេយ្យទេយើងរងចាំរាប់ឆ្នាំមកហើយយើងត្រូវកសាងលទ្ធិប្រជាធិបតេយ្យដោយខ្លួនយើងសមរភូមិទាមទារដើម្បីលទ្ធិប្រជាធិបតេយ្យនេះគឺវាមានភាពតឹងតែងណាស់វាមានការលំបាកណាស់ប៉ុន្តែការលំបាករបស់យើងនេះបើយើងនៅតែព្យាយាមតស៊ូខ្ញុំជឿថាយើងនឹងទទួលបាននៅសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យពិតប្រាកដជាមិនខានបើគ្មានយុត្តិធម៌ទេគ្មានសន្តិភាពគ្មានសេរីភាពនិងគ្មានអភិវឌ្ឍគ្មានអនាគតសម្រាប់យុវជនទេបងប្អូនសម្រាប់ទស្សនៈរបស់ខ្ញុំគឺថាខ្ញុំដើម្បីមានយុត្តិធម៌ត្រូវមានសន្តិភាពយុត្តិធម៌ពិតត្រូវមានសន្តិភាពពិតសន្តិភាពនៅបាយសុខណែការវិវត្តកន្លងមករហូតដល់បច្ចុប្បន្នខ្ញុំគិតថាខ្ញុំយល់ឃើញថាដែលមិនអាចមានយុត្តិធម៌ដែលមិនអាចមានសន្តិភាពពិតដោយសារខ្មែរយើងមិនទាន់ជឿទុកចិត្តគ្នាការជឿទុកចិត្តគ្នាគឺជាគ្រឹះដើម្បីឈានទៅដល់ឯកភាពជាតិដើម្បីឲ្យជឿទុកចិត្តគ្នាតើតែឈប់ធ្វើឲ្យភាគីណាមួយឈឺចាប់ហើយឈប់ធ្វើឲ្យអ្នកដទៃភ័យខ្លាចរហូតដល់
ធ្វើឲ្យខ្លួនឯងភ័យខ្លាចខ្លួនឯងអញ្ចឹងដើម្បីបញ្ចប់ការទុកព្រួយរបស់ខ្លួនផងដើម្បីឲ្យមានសន្តិភាពក្នុងខ្លួនដែលមានអំណាចគ្រប់គ្រងនឹងផងខ្លួនត្រូវជួយធ្វើយ៉ាងណាឲ្យមានសន្តិភាពខាងក្រៅដើម្បីឲ្យខាងក្រៅជុំវិញយើងមានសន្តិភាពក្នុងនាមជាអ្នកដឹកនាំត្រូវរៀបចំប្រព័ន្ធយុទ្ធសាស្ត្រមួយឲ្យបានជាជាលើកនេះដើម្បីប្រជាប្រដ្ឋនិងរដ្ឋអំណាចការរំលោភសិទ្ធិមនុស្សការវាយបំបាក់ប្រព័ន្ធយុត្តិធម៌ការប្រព្រឹត្តតុលាការជាឧបករណ៍នយោបាយនេះហើយគឺជាមូលហេតុមួយធ្ងន់ធ្ងរណាស់ដែលធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការលទ្ធិប្រជាធិបតេយ្យសេរីភូមិនៅកម្ពុជាយើងគូប្រកួតមិនមែនគូសត្រូវទេគូប្រកួតក្នុងការបោះឆ្នោតនៅក្នុងប្រទេសយើងគណបកណាក៏ដោយមិនមែនជាសត្រូវរបស់គណបកកម្ពុជាទេបានគណៈបកនោះអាចជាគូប្រកួតដើម្បីប្រកួតជាមួយគណៈបកសង្គមជាតិដណ្ដើមទៅយកការដឹកនាំប្រទេសអ្នកដឹកនាំដែលល្អមិនមែនអ្នកដឹកនាំដែលធ្វើឲ្យគេខ្លាចទេអ្នកដឹកនាំដែលល្អគឺអ្នកដឹកនាំដែលធ្វើឲ្យគេគោរពមែនមែនបងប្អូនជ័យជំនះរបស់យើងមិនមែននៅលើពាក្យអសុរោះនោះទេមិនមែននៅលើការគំរាមកំហែងនោះទេមិនមែននៅលើការរើសអើងនោះទេជ័យជំនះរបស់យើងគឺអាស្រ័យទៅលើគោលការណ៍យុត្តិធម៌អធិបតេយ្យគោលការណ៍នីតិរដ្ឋគោលការណ៍ប្រជាធិបតេយ្យនិងអភិវឌ្ឍដោយសមធម៌និងដោយចីរភាពរបស់យើងតែប៉ុណ្ណោះបាទការតស៊ូបដិញ្ញាចិត្តរបស់ខ្ញុំនេះសុខចិត្តរងគ្រោះសុខចិត្តធ្វើពលិកម្មគ្រប់បែបយ៉ាងនេះគឺដោយសារខ្ញុំចង់ឲ្យប្រទេសកម្ពុជាមាតុភូមិកម្ពុជាអមតៈចង់ឲ្យពូជសាសន៍ខ្មែរនៅអមតៈទោះបីពួកខ្ញុំអត់នៅអមតៈក៏ដោយខ្ញុំចង់ឲ្យមាតុភូមិកម្ពុជាអមតៈចឹងហើយជំរឿយើងមានតែ2ទេឬមួយយើងសុខចិត្តរស់នៅដោយអយុត្តិធម៌ដោយការជិះចាប់ជារៀងរហូតតកូនតចៅយើងការធ្វើខ្ញុំគេជារៀងរហូតការរងការជិះជាន់ជារៀងរហូតឬក៏យើងត្រូវតស៊ូដើម្បីសេរីភាពប៉ុន្តែខ្ញុំយល់ច្បាស់ថាសេរីភាពនេះគ្មាននរណាដាក់ជើងពានមកឲ្យយើងទេទាល់តែយើងងើបឡើងការតស៊ូប៉ុន្តែគិតថាគោលការណ៍របស់យើងគឺតស៊ូដោយអហិង្សាអត់ធ្មត់ប៉ុន្តែអត់ធ្មត់នេះយូរណាស់ហើយគឺយើងអត់ធ្មត់យូរហើយអញ្ចឹងហើយខ្ញុំមិនខកចិត្តទេបើសិនណាជាគេចាប់ខ្ញុំទៅខ្ញុំអស់សេរីភាពហើយខ្ញុំស្លាប់ក៏ដោយតែឲ្យតែប្រជាពលរដ្ឋខ្មែរយើងបន្តការតស៊ូដើម្បីឆន្ទៈប្រជាពលរដ្ឋតទៅទៀតគឺខ្ញុំសប្បាយចិត្តណាស់តែបើសិនណាគេចាប់ខ្ញុំហើយខ្ញុំអស់សេរីភាពហើយខ្ញុំបាត់បង់អ្វីអ្វីអស់ហើយតែប្រជាពលរដ្ឋយើងបញ្ឈប់ការតស៊ូឬក៏ចោះញោមនៅអំពើអយុត្តិធម៌ខ្ញុំខកចិត្តបាទលោកអ្នកនាងជាទីមេត្រីនៅពេលដែលស្ថានភាពនយោបាយគ្មានតាន់បានមានការធូរស្បើយឯកម្មករកាត់ដេរនៅវិស័យរោងចក្រឯណោះក៏ដួលសន្លប់ជាហោហាយដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាអាជ្ញាធរពាក់ព័ន្ធឲ្យត្រួតពិនិត្យករណីកម្មករដួលសន្លប់ដែលមានការកើនឡើងក្នុងឆ្នាំ2017កន្លងទៅនេះថ្លែងទៅចំពោះមុខកម្មករជាង 15,000 នាក់កាលពីថ្ងៃទី6ខែកុម្ភៈលោកហ៊ុនសែនក៏បានបញ្ជាឲ្យអ្នកជំនាញពីក្រសួងសុខាភិបាលក្រសួងការងារសហការគ្នាជាមួយនឹងអង្គការសុខភាពពិភពលោកដើម្បីរកវិធីដើម្បីរកអំពីមូលហេតុពិតនៃការដួលសន្លប់របស់កម្មកររោងចក្រទាំងនេះលោកហ៊ុនសែនហៅការដួលសន្លប់នេះថាទៅជាបាតុភូតគួរសិក្សាមើលដើម្បីស្រាវជ្រាវបញ្ហានេះហើយបើសិនជាយើងខ្វះលទ្ធភាពយើងអាចតាក់ទាញរកអ្នកឯកទេសខាងវិស័យសុខាភិបាលខាងវិស័យការងារហើយគេជួយមើលជាពិសេសអង្គការសុខភាពពិភពលោកនេះឯងតម្រងដើម្បីពិនិត្យមើលអាបាតុភូតដួលសន្លប់នេះវាមកពីអីពិតប្រាកដដើម្បីយើងស្រាវជ្រាវបញ្ហាហ្នឹងហើយយើងបញ្ជាបញ្ហាហ្នឹងបញ្ជាបញ្ហាចំណុចដែលនៅសេសសល់គឺប៉ុណ្្នឹងហើយសង្ឃឹមថាបណ្ដារោងចក្រនានានឹងអនុវត្តនៅអនុសាសន៍ទាំងឡាយដែលខ្ញុំធ្លាប់ផ្ដល់ការពីពេលមុនបាទเวลาជាតិរបបសន្តិសុខសង្គមកាលពីថ្ងៃទី2ខែកុម្ភៈបានបង្ហាញរបាយការណ៍ថាកម្មករជិត 1,700 នាក់បានដួលសន្លប់នៅក្នុងឆ្នាំ2017នៅតាមរោងចក្រ22เวลาជាតិរបបសន្តិសុខសង្គមអះអាងទៀតថាមូលហេតុដែលនាំឲ្យកម្មករដួលសន្លប់នោះគឺផ្ដើមចេញពីបញ្ហាសុខភាពរបស់កម្មករដែលដំបូងឡើយគឺម្នាក់ពីរដួលសន្លប់
hai con bản đa lại cam và con ở tây tiên nó có miên ca phất phây tuần đầy tuần trường to to khi sản lắp trên bản to bản tọa có bản tay tiền xã chìm nâng cam và con rung chắc bắt tay cam tên nâng ca rốt khơi rồi bọc bê la rồi bọc chiếc sợ rồi bọc sản xuất sống cùng đi xã chìm á áng thà ca rùm lúc cho bạp ca nghĩa chiếc đam hẹt này ca đua sản lắp rồi bọc cam và con ประเทศสหพันธ์สหชีพประชาธิปไตยกรรมกรกัดเดกัมพูชีหรือฮากาตาซีเขาดูลูกอัตทนโยธากาบัญชีออยตรุปินนัดการในกรรมกรดวลสันลับบันไทม์ตีนี้คือชื่อเรื่องละอลูกอัตทนสนาออยรัฐาปิบาลเนื่องแต่กายรงจะทานเนปเปเดโรเคยมูลหัดเปิดประกอบในการดวลสันลับระบบกรรมกรหายตรึงรวมคณิตดอสไรปัญหาหนุพ่องปลุกกันลองมกรัฐาปิบาลเนื่องสถาบันเปียป้อนเหมือนตอนบันดอสไรในหลายตีบอลลูนในเนียงจะเตะเมตรัยประสันบอลลูนในเนียงจังพดอลปอดเมียนหรือก็เตะตรงบัตชูอาซิสไรส้มในลูนในเนียงพยายามอีเมลต่อการอัศัยฐานขมาย @rfa.org ประส้มออกกลุ่นบัตสมาคมครูบังเรียนไอเกรียกัมพูชีบานดาลิขัดมุ้ยในปรักทงไอตีปรำปีไข่กุมเพะสนาสมอัยรัฐมนตรีกระทรวงอบรมอยู่ปัจจุบันในไกลาปีนัดลางเว้นจมพัวการในลบชมูลรองชนจังปีมนตรีอบรมสมาคมมุ้ยนี้ประกาศเก้าตัวรัฐมนตรีกระทรวงอบรมจมพวกการในลุกชุมมนตรีอบรมได้เฮียนต่อว่าเตรียมตีพอประยายอ้อยครูบังเรียนประเทศสมาคมครูบังเรียนไอเกเรียนาสไรอกชายวีหากการลุกเจ้าชุมลุกรองชนเปียไตตะได้เจียไตตะสมาชิกโกโจบอลหนึ่งจีสถาปนักสมาคมจันปีมนตรีกระทรวงอบรมท่าจิกากลุ่มเรียมกำไฮดอลครูบังเรียนได้เจียสมาชิกสมาคมครูบังเรียนไอเกเรียนาไตเตียนาสไรอกชายวีนั้นกบาลบัญชีทาการในนี้คือจีเรื่องอายุติท้อนังจิกาเยียยีกับเรียมกับไฮดอลมันตรีดิจกาได้เฮียนเจงมกตอวาพอลประยัดครูบังเรียนในสายอาอังติธามีมันตรีทมทมจิชรานจิปะปุระบาเนธทมได้อายทัวกาบานชรานกันไลในครองจูดิจกาขณะได้มันตรีคลาเตียดมันแตงได้ตัวทัวกาซอพองก่อนนึกแต่เมียนชมูตัวบานประค่ายปีรอดลูกรองชนตรีบานรอดมันตรีกระทรวงอบรมลูกฮองจูนารอนลบชมูเจงปีในยุกทานสายชีวิตเชื้อสาในกระทรวงอบรมกาลปิดง่ายตีมวยไข่กลมเพะชนามปีปอนดับปรำใบนี่ลูกฮองจุนนรนกบาลเจนลิขิตได้บรรทุกดาวบรรทัยกรรมอวาระบกลวนจำนวนมาเพย์บุญรูปถักจี้เชียมันจะตามดานกลางยีระบาลูกรองชนหนึ่งบกเล็กนาเตยเตียนบาลลุนในเนียนจิตเมตรัยกรมเนปะริธานประมีนทากาสร้างซองตุ่มนบเรียกิสนีเจียบรรทบบรรทบในเลือดดองตันเลเมกุ้งระบาประเทศจันได้ปุ่มเมียนกาศึกษาวีดำลายอัมพีพอลปะปอลปาริธานไอ้บ้านตรำตรึงกำลังเปลได้รีบจำทวีนี่คือกำปองบรรดาลอเมียนกากำเรียมกำไฮอย่างทุ่นดอลจุมรอกสัตว์ไตรหนึ่งชีวะจุมรอกในอ่างตันเลเมกุ้งบาสมัยเจนลุนในนิ้งเทศนาวิดีโออมได้การรีบรวบรวมเนสไรสงวนอมราจุมเวงเรื่องนี้โดยต่อตือตันเลเมกุ้งกดกงในทุนเทียนจุลภาดาอาจันจำชีวิตประชาชนรับเรียนเนสในขนมดำบันปัญไตการนี้กำปองแต่ปลายปลัวแต่ซาแต่กาสางสังตุนกวิริยกิสนีระบบประเทศันดาวสดายอเคินปีกากรบกรงแตงในทนเทียนทวามจีดนังแตงวิสัยกาตู้ระบบกรมเปกังมกเลิกประเทศจัดคางระบบล้วนในดัมบันอาเซียคเน่บอยอยู่บนน้ำไปยังรอจังเลยรอดันเลยหอกกระโดดกระโดดกระโดดกระบาดตุนเลเมกงเมียนประพบจันโมปีองเรียบตีเบเขากัดตามประเทศมียนมาลาวไทยกัมพูชีนังประเทศเวียดนามปันแต่ประเทศฉันดาวทัดนักเพียรขังเลินในสายตักคือจีเนกรกรงลมโฮตักตุนเลกรมเนปปาริธานประเมียนถาการสร้างสังตมนกเวียทิสนี้บรรดาลายเมียนกากรมเรียมกรมไฮอย่างทุนโฮดาวจมรกสัตรัยโปร่งแตงเทอร์ออยประจีจนรับเมินเนี้ยเราพลักตีลมเนื้อโดยซาแต่ตักจมนนบริแอลกอฮอล์ได้ป่วยย้ำดอนมีนกลางเงียบอ่อนมีนไตเคยจมกลางเฮได้หรือได้ในตะตุ้งทองกรมหุ่นฉันกำปองเป็นนายกตักประรอบพรเลียนดุลาสำหรับกรมโรงสร้างซองตุ่มนกเวียทีสนิทไม่แต่งนี้ปัจจัยกรมหุ่นแต่งนี้บ้านเคาะคานมันบ้านทวีการศึกษาเวดมไหลอัมพีพอลปักพอลปาริธานอ่อยบ้านตรำตรายนุเตบาลลูนในนิจติเมตรัยประชีสหกรมเนื้อไอสระสันดันแคดกับปงทมัยเนาะเลือกล่างอัมพีอัฐประยายในดามชบจัวประชีประพบจุ่มโนลสำหรับปุกกรในขนมชีวพิประจำทั้งไงกับปัตตาประชีสหกรมอ่างถัดดามชบจัวระบบปุกกรนั่งรองกากับบ่มพลานชีบตาบรรทบ
ហើយនឹងអាចឈានទៅរកក្តីវិនិច្ឆ័យនៅពេលខាងមុខជាក់ជាមិនខានប្រសិនបើរដ្ឋាភិបាលគ្មានវិធានការទប់ស្កាត់នោះទេលោកវ៉ែនសូមេតរាយការណ៍ជុំវិញព័ត៌មាននេះការបាត់បង់ដើមច្បោះជាគឺមិនត្រឹមតែបាត់បង់ប្រាក់ចំណូលរបស់ប្រជាសហគមន៍រស់នៅតំបន់ព្រៃឡង់ប៉ុណ្ណោះទេប៉ុន្តែជាការបាត់បង់អត្តសញ្ញាណមួយព្រោះជាមុខរបរប្រពៃណីរបស់ពលរដ្ឋពិសេសជនជាតិដើមភាគតិចបន្ថែមពីនេះការបាត់បង់មុខរបរនេះធ្វើឲ្យពលរដ្ឋចំណាក់ស្រុកទៅក្រៅប្រទេសហើយខ្លះទៀតត្រូវបង្ខំចិត្តធ្វើកម្មករឲ្យក្រុមហ៊ុនវៀតណាមដាំកៅស៊ូនៅក្បែរព្រៃឡង់ដើម្បីបានប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារបណ្ដាញការពីព្រៃឡង់នៅខុំមានរិទ្ធមានប្រសាសន៍ថាដើមឡើយអ្នកភូមិស្ទើរតែទាំងអស់មានដើមច្បោះប្រមូលជ័រទឹកយកទៅលក់បានចំណូលបន្ថែមសម្រាប់ចិញ្ចឹមជីវិតលោកបន្តថាបច្ចុប្បន្នក្នុងភូមិសំអោងពលរដ្ឋដែលមានដើមច្បោះជ័រគឺមិនដល់10គ្រួសារផងដោយសារការកាប់បំផ្លាញពីសំណាក់ជនល្មើសម្យ៉ាងសហគមន៍មួយចំនួនចាញ់ឃោសនាក្រុមឈ្មួញហើយក៏នាំគ្នាលក់ដើមច្បោះជ័ររបស់ខ្លួនតែម្ដងព្រួយបារម្ភខ្លាំងគ្រូបាទខ្ញុំជាសហគមន៍រូបដែរតែតាពីយើងទៅខាងមុខទៀតកាប់អីក្រោយទៅក្រោយកាប់អីមុខផ្លាច់ទៅមុខទៀតបាត់បង់មុខរបរដល់ក្មេងចំនួនក្រោយបានឃើញព្រៃឈើធំធំព្រៃឡង់គឺជាប្រភពនៃអនុផលព្រៃឈើយ៉ាងសំខាន់សម្រាប់ពលរដ្ឋភាគច្រើនជាជនជាតិភាគតិចប្រមាណ 60,000 គ្រួសារស្មើនឹងជាង 20,000 នាក់ដែលរស់នៅជាប់តំបន់ព្រៃអភិរក្សមួយនេះរួមមានខេត្តព្រះវិហារកំពង់ធំស្ទឹងត្រែងនិងខេត្តក្រចេះរបរសំខាន់ជាងគេរបស់សហគមន៍គឺរបរដងជាប់ទឹកដែលយកចេញពីដើមឈើទាលឬដើមត្រាចបណ្ដាញស្នូលការពារព្រៃឡង់ស្រុកសណ្ដានក៏សម្គាល់ថាដើមច្បោះជាប់របស់ពួកគាត់នៅក្នុងតំបន់ព្រៃអភិរក្សមួយនេះចាប់ផ្ដើមហិនហោចខ្លាំងក្រោយពេលមានវត្តមានក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ច CRCK កាលពីឆ្នាំ2009លោកថាទំហំបាត់បង់គឺរាប់ម៉ឺនដើមហើយបច្ចុប្បន្នពលរដ្ឋនៅមានដើមច្បោះជាប់ជាកម្មសិទ្ធិផ្ទាល់ខ្លួនតិចតួចប៉ុន្តែបើនិយាយពីបាត់បង់ដើមច្បោះជាប់ទឹកគឺបាត់បង់ច្រើនមែនទែននៅក្នុងតំបន់ព្រៃឡង់បើខាងនៅខាងឃុំបងនៅខាងដងកំបិតវិញគឺគ្មានសំបីតែម្នាក់ទេឥឡូវនៅក្នុងតំបន់ព្រៃឡង់ដើមច្បោះពួកគាត់គឺត្រូវបាត់បង់ប៉ុន្តែបើនៅឃុំដតីមាននៅឃុំសណ្ដាន់នៅឃុំមានរិទ្ធអីមានតែនៅឃុំដងកំបិតដូចជាអត់មានទេបងនៅក្នុងតំបន់ព្រៃឡង់ឥឡូវគឺត្រូវបានកាប់បំផ្លាញពីសំណាក់ឈ្មួញអ្នកដែលខលខូចមួយចំនួនផងហើយជាពិសេសគឺបាត់បង់ដោយសារក្រុមហ៊ុនតែម្ដងរហូតដល់ឥឡូវបើមានមាននៅតាមតែជាជាយព្រៃព្រៃឡង់ឯបងដោយថៃព្រៃសហគមន៍យើងណានៅមានខ្លះរបាយការណ៍របស់ក្រសួងកសិកម្មឆ្នាំ2017ឲ្យដឹងថាក្រសួងបានផ្ដល់លិខិតបើកផ្លូវដល់ក្រុមហ៊ុនចំនួន10ដែលបាននាំជ័រទឹកទៅក្រៅប្រទេសមានចំនួនជិត300តោនលោកសុកផ្លោកបញ្ជាក់ថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះជ័រទឹកមានតម្លៃខ្ពស់ដោយក្នុងមួយកានស្មើ30លីត្របានតម្លៃពី20,000ទៅ40,000រៀលប៉ុន្តែបច្ចុប្បន្នពួកគាត់អាចលក់បានចន្លោះពី100,000ទៅ130,000រៀលក្នុងមួយកានលោកយល់ថាតម្លៃជ័រទឹកឡើងខ្ពស់ពេលនេះគឺដោយសារតែដើមច្បោះជ័រកាន់តែថយចុះជាបន្តបន្ទាប់លោកបារម្ភពីដើមច្បោះជ័រនៅតំបន់ព្រៃឡង់អាចនឹងបាត់បង់ទាំងស្រុងនៅពេលខាងមុខប្រសិនបើគ្មានវិធានការទប់ស្កាត់ហើយពលរដ្ឋនឹងបាត់បង់មុខរបរប្រពៃណីនិងបាត់បង់ប្រាក់ចំណូលជាដើមនិយាយរួមសារៈសំខាន់គឺមានច្រើនបងទី1គាត់សម្រាប់អាយុជីវិតរបស់គាត់ផ្ទាល់តែម្ដងនៅពេលដែលគាត់ទៅដងជាប់ទឹកមកហើយគាត់អាចយកទៅលក់នៅទីផ្សារបានកម្រៃតិចតួចសម្រាប់ដោះស្រាយនៅក្នុងគ្រួសាររបស់គាត់ដូចជាចិញ្ចឹមកូនដើម្បីជំនុកម្ដងកូនរៀនសូត្រក៏ដូចជាដោះស្រាយប្រហុកអំបិលបច្ចេកដូចជាអង្គហូបអីចាក់ស្ដែងហើយទី2ទៀតគឺគាត់គិតថាចូលរួមការពារព្រៃឈើឲ្យបាននៅគង់វង្សដែរតែកាលណាយើងមានច្បោះគេឲ្យហ៊ានមកកាប់អីច្បោះយ៉ាងដែរគាត់គិតថាវាមានសារៈសំខាន់មែនទែនសម្រាប់ជីវិតគាត់នឹងប្រហែលមិនត្រឹមតែជីវិតមនុស្សចាក់ស្ដែងទេក៏ដូចជាជីវិតដែលសัตว์ដែលមាននៅក្នុងតំបន់ព្រៃនោះតែម្ដងបងប្រជាសហគមន៍ឲ្យដឹងថាដើមច្បោះជ័រក្នុងមួយដើមគឺផ្ដល់ផលជ័រទឹកប្រហែល1លីត្រហើយរយៈពេលប្រមូលជ័រទឹកគឺ2ថ្ងៃម្ដងហើយវាអាចផ្ដល់ផលពេញមួយឆ្នាំជ័រទឹកគេយកទៅលាបទូកលាបល្អីចង្អេរជាដើមប៉ុន្តែគេមិនដឹងថាឈ្មួញដែលទិញយកទៅក្រៅស្រុកគេយកទៅធ្វើអ្វីនោះទេរបាយការណ៍របស់ក្រសួងកសិកម្មបានកំណត់ទិសដៅបន្តការពារនិងស្ដារឡើងវិញនៅគម្របព្រៃឈើនៅប្រទេសកម្ពុជាបន្ថែមពីនេះត្រូវបង្កើនកិច្ចសហការជាមួយសមត្ថកិច្ចជំនាញប្រជាសហគមន៍និងភាគីពាក់ព័ន្ធឲ្យជួយគាំទ្រដល់ការអនុវត្តច្បាប់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពខ្ពស់ដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើយ៉ាងណាក៏ដោយ
មន្ត្រីសង្គមស៊ីវិលមើលឃើញថារដ្ឋាភិបាលបរាជ័យក្នុងការអនុវត្តគោលនយោបាយរបស់ខ្លួនចំពោះការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើជាក់ស្ដែងបទល្មើសព្រៃឈើនិងរត់ពន្ធឈើនៅតែកើតមានឥតឈប់ឈរហើយឈ្មោះឈើដែលជាមន្ត្រីអង្គញានិងអ្នកមានខ្នងក្រាក់ក្រាក់នៅតែអាចរួចផុតពីសំណាញ់ច្បាប់ដដែលអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់មើលឃើញថាមានកត្តាមួយចំនួនដែលធ្វើឲ្យដើមច្បោះជាប់បាត់បង់គឺដោយសារវត្តមានក្រុមហ៊ុនដីសម្បទានសេដ្ឋកិច្ចនៅជុំវិញតំបន់ព្រៃឡង់ការលួចកាប់បំផ្លាញពីសំណាក់ជនល្មើសការគំរាមកំហែងពីសំណាក់ក្រុមឈ្មួញដើម្បីឲ្យពលរដ្ឋលក់ដើមច្បោះជោឲ្យពួកគេលោកថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដើមច្បោះជោនៅតំបន់ព្រៃឡង់ដែលរងការកាប់បំផ្លាញគឺមិនក្រោម50ម៉ឺនដើមឡើយក្រុមហ៊ុនបានកាប់បំផ្លាញដើមជួចរបស់គាត់ឧទាហរណ៍ដូចជានៅតំបន់ក្រុមហ៊ុន CRCK PNT ទីងាជុនហុងរ៉ាប់បឺនៅខេត្តកាចេះហើយនិងក្រុមហ៊ុនស៊ីងបៃអូទិកដែលជួបពីខេត្តកាចេះទាំងទាំងតែក្រុមហ៊ុនមួយចំនួនទៀតនៅខេត្តព្រះវិហារអញ្ចឹងរូបភាពទីមួយគឺបាត់តាមរយៈកាប់ដល់ដៃសាមទិនសេដ្ឋកិច្ចរបស់ក្រុមហ៊ុនគេកាប់យកគេឈូសយកមកតំហឹងមកយទៅគាត់អត់អាចទៅចូលទៅនេះហើយអត់អាចទៀមទាសំណងបានទេរូបភាពទី2គឺកាប់ដោយការថាលួចឆ្មក់ពីក្រុមអ្នករស់ស៊ីកាប់ឈើតែម្ដងកាប់ដើមច្បាស់របស់គាត់នៅក្បែរភូមិឬក៏នៅជាយព្រៃឡង់ទាំងទៅគេកាប់ចាប់ដើមកាប់ទាំងយប់កាប់ទាំងថ្ងៃទៅវាអាចគាត់យូរគាត់ទៅម្ដងទៅកន្លះខែមួយខែក៏ទៅម្ដងទៅទៅយ៉ាងស្របពេលដែលគាត់មិនបានទៅទៅគេលួចកាប់របស់គាត់ដោយមានរោគបួសរមួយមិនឃើញលោកសេងសុខហេងមើលឃើញថាដើមច្បាស់ជាប់នឹងឈានទៅរងការវិនាសនៅពេលដល់ខ្លីខាងមុខហើយវាផ្ដល់ផលប៉ះពាល់ច្រើនដល់សហគមន៍ដូចជាការបាត់បង់មុខរបរប្រពៃណីនិងប៉ះពាល់ដល់បរិស្ថានផងដែរលោកបន្តថាកន្លងមករាជរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយស្ដីពីកិច្ចការពីដើមច្បោះជាប់ហើយអ្នកកាប់បំផ្លាញគឺមានទោសអុក្រិតយ៉ាងនេះក្តីកន្លងមកសហគមន៍បានដាក់របាយការណ៍ស្ដីពីជនល្មើសដែលបំផ្លាញដើមច្បោះជាប់ទៅមន្ត្រីពាក់ព័ន្ធប៉ុន្តែមិនឃើញចាត់វិធានការតាមច្បាប់នោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពីស្ដាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិបានប្រាប់អាស៊ីសេរីនៅក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះថាគិតមកដល់ថ្ងៃនេះក្រុមរបស់ពួកគាត់បានរៀបចំបញ្ជីឈ្មោះបុគ្គលដែលត្រូវហាមគាត់ដែលត្រូវហាមឃាត់ទៅតការនៅបង្កក់ទ្រព្យសម្បត្តិនៅក្នុងជួររដ្ឋាភិបាលកម្ពុជាបាន 80% ហើយនឹងក្រុងបញ្ជូនទៅសភាអាមេរិកនៅពេលឆាប់ៗខាងមុខនេះការអះអាងរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិនេះគឺធ្វើឡើងក្រោយពីតំណាងរាស្ត្រពីខាងគណៈបក្សសាធារណរដ្ឋប្រចាំរដ្ឋ Florida និងជាប្រធានអនុគណៈកម្មាធិការកិច្ចការបរទេសទទួលបន្ទុកកិច្ចការតំបន់អាស៊ី Pacific លោក Ted Yoho បានជំរុញឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិពន្យាការបញ្ជូនឈ្មោះក្រុមជនទាំងឡាយណាដែលចូលរួមរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទៅឲ្យរដ្ឋសភាអាមេរិកឲ្យបានឆាប់ឆាប់ដើម្បីអាចឲ្យរដ្ឋសភាអាមេរិកចាត់វិធានការដាក់ទណ្ឌកម្មទៅលើក្រុមមនុស្សទាំងនោះលោកថាត់យូហូបានថ្លែងនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីកាលពីថ្ងៃអង្គារទី6ខែកុម្ភៈម្សិលមិញនេះថាទណ្ឌកម្មដែលរដ្ឋសភាអាមេរិកកំពុងតែពិចារណាចាត់វិធានការទៅលើក្រុមមន្ត្រីនៃរបបដឹកនាំរបស់លោកហ៊ុនសែននោះរួមមានការបង្កក់ទ្រព្យសម្បត្តិរបស់ជនទាំងនោះដែលកំពុងដាក់ដំកល់នៅបរទេសយើងកំពុងតែប្រមូលបញ្ជីនឹងនៅឡើយនៅក្នុងនេះគឺនៅពេលដែលបញ្ជីនឹងរៀបចំសពគ្រប់ហើយគឺយើងនឹងដាក់ទណ្ឌកម្មបុគ្គលទាំងអស់នោះហើយទម្ងន់នៃការដាក់ទណ្ឌកម្មនឹងគឺមានសារៈសំខាន់ណាសំខាន់ដើម្បីអីឲ្យពួកគាត់រៀងចាលឲ្យពួកគាត់ឈប់ធ្វើទុកបុកម្នេញទៅដល់សម្លេងប្រឆាំងដូចនេះតទៅទៀតព្រោះដើម្បីឲ្យប្រជាធិបតេយ្យនឹងវាមានភាពរីកចម្រើនដើម្បីឲ្យប្រជាពលរដ្ឋនឹងមានសិទ្ធិសេរីភាពនិងឥទ្ធិពលអំណាចរបស់គាត់នៅក្នុងការសម្រេចចិត្តព្រោះនៅក្នុងនេះគឺមិនមែនធ្វើអីយើងសម្លឹងមើលតែក្បែរចុងច្រមុះទេយើងត្រូវមើលឲ្យហួសឆ្ងាយទៅ50 60ឆ្នាំទៅមុខទៀតដើម្បីឲ្យមានប្រជាធិបតេយ្យនៅកម្ពុជាពបដដែលអះអាងទៀតថាឈ្មោះមន្ត្រីនិងបុគ្គលដែលបានចងក្រងដាក់បញ្ចូលទៅក្នុងបញ្ជីខ្មៅនេះរាប់ចាប់តាំងពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនព្រមទាំងក្រុមគ្រួសាររបស់លោកទាំងអស់រដ្ឋមន្ត្រីនិងមន្ត្រីជាន់ខ្ពស់តាមក្រសួងនិងស្ថាប័នរដ្ឋាភិបាលរួមទាំងមន្ត្រីក្រសួងការពារជាតិនិងមន្ត្រីតុលាការនិងបុគ្គលដែលមានងារជាអង្គញាផងក៏មាននៅក្នុងបញ្ជីនេះដែរស្របពេលដែលសមាជិកសភាអាមេរិកកំពុងតែរងចាំបញ្ជីឈ្មោះបុគ្គលដែលត្រូវរងទណ្ឌកម្មថ្មីៗនេះក៏ខាងគណៈបកប្រជាជនកម្ពុជាបានបញ្ចូលឈ្មោះសមាជិកបន្ថែមទៅក្នុងគណៈកម្មាធិការអចិន្ត្រៃយ៍និងគណៈកម្មការកណ្ដាលរបស់គណៈបកប្រជាជនដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់បកកណ្ដាលអំណាចមួយនេះចំនួននេះបានកើនឡើងរហូតដល់ជិត900នាក់ហើយតំណាងរាជសហរដ្ឋអាមេរិកលោកថាត់យូហូបញ្ជាក់ថាក្រុមសមាជិកព្រឹទ្ធសភានិងរដ្ឋសភាពីខាងគណៈបកទាំងពីរនៅក្នុងសហរដ្ឋអាមេរិកនេះនឹងអនុម័តសេចក្តីព្រៀងច្បាប់
ស្ដីពីទណ្ឌកម្មដើម្បីស្ដារប្រជាធិបតេយ្យឡើងវិញនៅកម្ពុជាដែលលោកអះអាងថានឹងអាចចេញនៅចុងខែកុម្ភៈនេះបានលោកនាយកទីមេត្រីតុលាការកំពូលនៅព្រឹកថ្ងៃទី7ខែកុម្ភៈនេះបានសម្រេចតម្កល់សាលដីការបស់សាលាធរដែលផ្ដន់ទារទោសអ្នកស្រីទេពវនីតំណាងសមាគមបឹងកក់តំណាងសហគមន៍បឹងកក់ឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះតែកតិនទៅនឹងករណីបង្ករបួសស្នាមនៅឯក្បែរវិមានឯករាជ្យជិតផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីខែមីនាឆ្នាំ2013មេធាវីការពារក្តីរបស់អង្គការសិទ្ធិមនុស្សលីកាដូអ្នកស្រីសាមសុគន្ធាបានហៅសាលដីកាតុលាការកំពូលថាធ្វើឡើងដោយមានភាពអយុត្តិធម៌ដល់កូនក្តីរបស់អ្នកស្រីព្រោះថាសំណុំរឿងនេះគ្មានភ័ស្តុតាងជាក់លាក់នោះទេដោយសារតែគ្មានវត្តមានដើមបណ្ដឹងចូលតតាំងក្តីនៅក្នុងសវនាការម្យ៉ាងទៀតតុលាការយោងតែទៅលើកំណត់ហេតុរបស់មន្ត្រីនគរបាលដែលមានភាពមិនច្បាស់លាស់ហើយសរសេរតែរបៀបដាក់បន្ទុកប៉ុណ្ណោះយ៉ាងហោចណាស់ក៏មានក្រុមអ្នកគាំទ្រអ្នកស្រីទេពវនីជាង20អ្នកដែរប្រមូលផ្ដុំគ្នានៅក្រៅតុលាការកំពូលដែលស្រែកទាមទារឲ្យដោះលែងអ្នកស្រីទេពវនីមកវិញអង្គការសង្គមស៊ីវិលឯណោះវិញចំនួន34ក៏បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយនៅថ្ងៃនេះជំទាស់ទៅនឹងសេចក្តីសម្រេចដាក់ពន្ធនាគារអ្នកស្រីទេពវនីបែបនេះអង្គការសង្គមស៊ីវិលដែលរួមមានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក្រុមអ្នកច្បាប់ការពារសិទ្ធិមនុស្សកម្ពុជាអង្គការសិលការនិងសមាគមអាត់ហុកផងដែរនោះក៏បានសម្ដែងការសោកស្ដាយចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលនេះអង្គការសង្គមស៊ីវិលទាំង34នេះអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធពិនិត្យសំណុំរឿងនេះឡើងវិញដើម្បីរកយុត្តិធម៌ជូនអ្នកស្រីទេពវនីនិងត្រូវដោះលែងអ្នកស្រីឲ្យមានសេរីភាពឡើងវិញប្រធានគ្រប់គ្រងផ្នែកអង្គហេតុនៃអង្គការលីកាដូលោកអំសំអាតសម្ដែងការសោកស្ដាយចំពោះសាលដីការបស់តុលាការកំពូលព្រោះថាសាលាដំបូងនិងសាលាធរគ្មានភ័ស្តុតាងច្បាស់លាស់សម្រាប់ដាក់បន្ទុកលើអ្នកស្រីទេពវនីនោះទេលោកអំសំអាតយល់ថាការសម្រេចផ្ដន់ទារទោសលើអ្នកស្រីទេពវនីរបស់តុលាការ3ជាន់ថ្នាក់បែបនេះគឺដោយសារតែអ្នកស្រីទេពវនីគឺជាសកម្មជនដីធ្លីសកម្មនៅក្នុងតំបន់បឹងកក់និងតែងតែចេញតវ៉ាទាមទាររកដំណោះស្រាយដីធ្លីដោយសន្តិវិធីម្ល៉េះហើយទើបអ្នកស្រីត្រូវបានគេចាប់ដាក់ពន្ធនាគារម្ដងហើយម្ដងទៀតដូច្នេះបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washingtonរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop បានជំរុញឲ្យរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនជួយអន្តរាគមន៍ដោះលែងផលិតករភាពយន្តជនជាតិអូស្ត្រាលីម្នាក់គឺលោក James Richardson ដែលត្រូវបានឃុំឃាំងនៅក្នុងពន្ធនាគារនៅប្រទេសកម្ពុជាចាប់តាំងតពីខែមិថុនាឆ្នាំ2017ពីបទចោទចារកម្មសំទោសបទចារកម្មតុលាការកំពូលកម្ពុជាកាលពីថ្ងៃទី30ខែមករាបានបដិសេធសំណើសុំនៅក្រៅឃុំរបស់លោក James Richardsonដែលបានបង្ហោះ drone ពីលើសកម្មភាពក្បួនឃោសនារបស់អ្នកគាំទ្រគណៈបកប្រឆាំងនៅថ្ងៃឃោសនាចុងក្រោយនៃយុទ្ធនាការរកសម្លេងឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4លោក James Richardson ត្រូវបានសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ពីបទប្រមូលផ្ដុំព័ត៌មានធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា446នៃក្រមព្រហ្មទណ្ឌកម្ពុជាវិទ្យុអូស្ត្រាលី ABC បានស្រង់សម្ដីរបស់ក្រុមគ្រួសាររបស់លោក James Richardsonថាក្រុមគ្រួសាររបស់លោកមានការតក់ស្លុតនិងមិនគួរឲ្យជឿដោយសារតែបន្ទប់ពន្ធនាគារនៅឯកម្ពុជាដែលដាក់ឃុំខ្លួនលោកនោះគឺមានចំនួនមនុស្សដែលរស់នៅក្នុងនោះរហូតដល់ទៅ140នាក់បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា